บ่าอัญเชิญมาต่อติดลูกมิตรวิให้ลูกมิตรวิเลือกเปิดนิติให้ตามการอนุญาตบ่ายืงมันต้องถ้าลูกเมียนไปเลยเธอการทำเปรียบเรียบประมาณติดตีมันได้ไว้ได้ลูกสมคือเลือกเปิดนิติให้ I will make this my final question, Mr. President. Madam Witness, are you aware of this brochure that PC Camp brought out about this particular prison? Are you aware of media publications in respect of this? ខាងសារព័ត៌មានគេចុះផ្សព្វផ្សាយយ៉ាងទូលំទូលាយអំពីកូនសុភមួយរបស់មជ្ឈមណ្ឌលឯកសារកម្ពុជាញាមអំពីការដោះលែងនេះដែរឬទេនេះខ្ញុំពិតជាមិនបានដឹងរឿងនេះទេប៉ុន្តែនេះខ្ញុំសូមជម្រាបថាអ្វីដែលនាងខ្ញុំឆ្លើយនិងអ្វីដែលបញ្ជីរបស់នាងខ្ញុំត្រូវបានយកមកប្រើគឺយោងទៅលើឯកសារដើម But presumably, the DC came when they made this brochure. But that's you asking her to speculate on what basis DC came made their press release. Do you know on the basis of your knowledge if everybody ever was released from S21? That's the question. No, that's not the question. But the question I would be interested in. Can you say anything about that? យោងទៅតាមឯកសារដែលនាងខ្ញុំបានប្រើប្រាស់និងបានពិនិត្យមើលនៅក្នុងបញ្ជីរបស់នាងខ្ញុំគឺមិនមានឯកសារណាដែលត្រូវបានអ្នកទោសដែលត្រូវបានដោះលែងចេញពីស-21ទេទោះជាមានបញ្ជាក់ថាឯកសារនេះត្រូវបានដោះលែងដោយដែលលោកមេធាវីបានលើកឡើងប៉ុន្តែការពិតពួកគាត់ត្រូវបានយកទៅឃុំខ្លួននៅកន្លែងផ្សេងហើយនឹងបញ្ជូនទៅសម្លាប់ Hence my question, where did you base that conclusion upon? Is reaching a completely different conclusion because that's the reason why they brought out this brochure to start. យោងទៅតាមឯកសារដែលនាងខ្ញុំបានពិនិត្យមើលនៅក្នុងបញ្ជីអ្នកទោស S21 របស់នាងខ្ញុំក្រៅពីនេះគឺនាងខ្ញុំមិនបានដឹងទេគឺយោងទៅលើឯកសារដើមដែលនាងខ្ញុំបានរកឃើញ បាទហើយអរគុណលោកស្រី HIN Sotheany សន្និបាតការស្ដាប់អគ្គីកម្មលោកស្រីក្នុងឋានៈជាសិស្សស្រី នៅពេលនេះដល់ទីបញ្ចប់ហើយហើយសក្ខីកម្មរបស់លោកស្រីនឹងអាចរួមភាគទីក្នុងការស្វែងរកការពិតនៅរឿងក្តីនេះហើយវត្តមានរបស់លោកស្រីនៅអបតកនេះលែងមានភាពចាំបាច់ទៀតហើយលោកស្រីអាចវិលត្រឡប់ទៅកាន់លំនៅឋានឬក៏គោលដៅណាដែលលោកស្រីមានបំណងចង់ទៅបានហើយសូមលោកស្រីមានទឹកភាពល្អជួបតែតម្លើងល្អបានស្រីសុខដូចចម្រើនអរគុណព្រះក៏សូមអរគុណផងដែរលោកស្រីប្រិយាការឈិរីម៉ាមន្ត្រីច្បាប់កាល័យថៃក្រុមស៊ើបអង្កេត តាមការត្រួតពិនិត្យកម្មសិស្សស្រីហិនធនីបានចប់ហើយហើយលោកស្រីអាចសម្រាប់បានហើយហើយមន្ត្រីរដ្ឋបាលការរដ្ឋបាលជាមួយនឹងបុគ្គលិកនៃអង្គភាពគរពាក្យសាស្ត្រសិស្សនៃអ្នកជំនាញក្នុងការជូនលោកស្រីហិនធនីបើត្រឡប់ទៅកាន់លំនៅឋានឬក៏គោលដៅណាដែលគាត់មានបំណងចង់ទៅបានហើយតាមការនៅថ្ងៃនេះត្រូវដល់ពេលជួបសម្រាប់ហើយអង្គភាពប្រកាសផ្អាកកិច្ចដំណើរការសម្មការសម្រាប់ថ្ងៃនេះតាមនេះសម្មការលើកទៅបន្តធ្វើថ្ងៃស្អែកហើ
ដែលជំនាញវឿនវុធីបញ្ចប់ហើយនឹងស្ដាប់សក្តីតបរបស់សហមេធាវីការពារក្តីខឿនសំផនទៅនឹងសក្តីឆ្លើយតបរបស់សហមេធាវីតប្រារិយញ្ញាបញ្ញពួរឯកសារពាក់ព័ន្ធនឹងអង្គហេតុទូនាទីរបស់ជនជាប់ចោតដែលត្រូវបានដាក់បង្ហាញដោយមេធាវីការពារក្តីខឿនសំផនហើយប្រកបឲ្យរយៈពេលគុំខាំងនងខ្លួនជនជាប់ចោតទាំងពីររូបត្រឡប់ទៅកាន់មន្ទីរគុំខាំងនៃអបតកវិញចុះនៅប្រកបឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសម្ដែងការនៅថ្ងៃ